នុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីនាយជើមថាតើតើមានប៉ូលីសឬ PM ការពារទៅហ៊ានទៅជ្រៀងតារាចម្រៀងសុកមេសាហៅនាយជើមបានសារភាពថាទោះជាពេលនេះនាយអាចឡើងជ្រៀងនិងសម្ដែងបានមែនប៉ុន្តែស្នាមមុខរបួសនៅតែឈឺមិនទាន់បាត់ហើយគ្រូពេទ្យតម្រូវឲ្យលេបថ្នាំជាប្រចាំផងដែរនាយជើមក៏សម្ដែងការបារម្ភច្រើនពេលចេញទៅជ្រៀងសម្ដែងនៅតាមបណ្ដាខេត្តដោយរូបគេហាក់បាក់ស្បាតលែងហ៊ានទៅម្នាក់ឯងហើយទាល់តែមានក្រុមរាំទៅអមជានិញនិងកម្មវិធីខ្លះមានប៉ូលីសនិងសន្តិសុខការពារត្រឹមត្រូវទើបនាយហ៊ានទៅជ្រៀងក្នុងជំនួបផ្ទាល់កាលពីពេលថ្មីៗនេះនាយជើមថ្លែងថាខ្ញុំមិនទាន់បាត់ឈឺមុខរបួសទេគ្រូពេទ្យឲ្យលេបថ្នាំមួយអាទិត្យសិនបើមិនបាត់ចាំលេបតទៅទៀតឥឡូវខ្ញុំមានការប្រុងប្រយ័ត្នជាងមុនព្រោះពេលទៅជ្រៀងអីទាល់តែកម្មវិធីនឹងមានប៉ូលីសសន្តិសុខការពារត្រឹមត្រូវទៅខ្ញុំទៅជ្រៀងចំណែកក្រុមរំខ្ញុំវិញពេលទៅខេតឥឡូវពួកគាត់នៅជាមួយខ្ញុំរហូតគួរបញ្ជាក់ថាការបារម្ភចំពោះសុវត្ថិភាពផ្ទាល់ខ្លួនរបស់នាយជើមនៅពេលនេះក្រោយពីតារាចម្រៀងសាន់ដេត្រូវបានជន់បង្កវាយធ្វើបាបរងរបួសត្រង់ដៃនិងរយះក្បាលដេរ5ធ្នេកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2019អំឡុងពេលនាយជើមទៅច្រៀងសម្ដែងនៅខេត្តប៉ៃលិនហើយបានឆែតទៅញ៉ែសង្សាររបស់គេដែលមានឈ្មោះថាស្រីលៀបអាយុ21ឆ្នាំហើយត្រូវជន់បង្កលើកបាក់ពួកមកវេនាយជើមថែមទាំងហៅអ្នកកាសែតមកចុះផ្សាយបង្ខូចគេឈ្មោះថែមទៀតផងថ្មីត្បិតតែនាយជើមថាមិនខ្លាចគេលេងហើយច្រៀងទៀនក្រញ៉ែស្រីខុសដេ5ថ្នេនេះក្តីប៉ុន្តែតារាចម្រៀងជើងចាស់លោកនូសឹមបានឲ្យដំបូងមាននាយជើមថាគួរតែសំងំលាក់ខ្លួនមួយរយៈសិនទៅព្រោះរឿងនេះមិនមែនទូចតាយទេលោកនូសឹមថែមទាំងបញ្ជាក់ថាខាងសមាគមសិល្បៈខ្មែរត្រូវតែហៅនាយជើមទៅអប់រំចំពោះរឿងនេះព្រោះវាជះផលអាក្រក់ដល់តារាចម្រៀងរូបនេះខ្លាំងណាស់ក្រោយដេ5ថ្នេនាយជើមបានងាកមកថ្នាក់ថ្នមចិន្តាសង្សាររបស់ខ្លួននាងគៀតបេឡាហៅអូនហ្វាវិញហើយចំណងស្នេហ៍នៅតែស្អិនល្មួតដូចដើមបើទោះជាពេលខ្លះអូនហ្វាអន់ចិត្តនាយជើមព្រោះលួចរកមហូបក្រៅផ្ទះដោយនាងនិយាយឌៀមដាមដាក់នាយជើមខ្លះខ្លះក្តីដោយឡែកនាយជើមថាទោះជាមានរឿងនេះក្តីនៅថ្ងៃទី9ខែមករាឆ្នាំ2020នេះរូបគេនឹងធ្វើពិធីជប់លៀង150តុងឡើងផ្ទះថ្មីឲ្យអ្នកម្ដាយនៅខេត្តកំពង់ស្ពឺហាក់តារាល្បីៗជាច្រើនរូបចូលរួម